Zlatan ថា Ligue 1មានតែ Mbappé, Neymar និង Messi មិនគ្រប់គ្រាន់ទេទោះតែមានគេមួយរូបទៀតខ្សែប្រយុទ្ធ Zlatan Ibrahimovic បាននិយាយទៅកាន់សារព័ត៌មាន Canal Plus នៅថ្ងៃទី31ខែតុលាកន្លងទៅនេះថានៅក្នុង Ligue 1មានខ្សែប្រយុទ្ធ Kylian Mbappé, ខ្សែប្រយុទ្ធ Neymar និងខ្សែប្រយុទ្ធ Lionel Messi គឺនៅតែមិនគ្រប់គ្រាន់ដូចចឹងទោះតែមានរូបគេមួយទៀតZlatan បាននិយាយថាចាប់តាំងពីខ្ញុំចាក់ចេញពីលីកនៅបារាំងនឹងមកគឺថាអ្វីៗធ្លាក់ចុះដណ្ដាបតែម្ដងនៅទីនឹងនិយាយទៅវាគ្មានអ្វីដែលគួរឲ្យតាក់ទាញនឹងចាប់អារម្មណ៍នៅទីនឹងទៀតទេពួកគេត្រូវការខ្ញុំតែខ្ញុំមិនត្រូវការពួកគេទេកីឡាកររូបនេះបន្តថាទោះនៅនឹងមាន Mbappé, Neymar និង Messi ហើយអស់ក៏ដោយតែនៅតែខ្វះមិនទាន់គ្រប់គ្រាន់អញ្ចឹងប្រតែនៅនឹងគ្មានព្រះដូចខ្ញុំZlatan ធ្លាប់លេងឯលីកបារាំងគឺលេង PSG កាលពីឆ្នាំ2012ដល់2016ដោយគណៈនេះគេកំពុងលេងឯក្លឹប AC Milan ប៉ុន្តែរដូវកាលនេះគឺមិនទាន់ចូលលេងឯក្លឹបបានប្រកួតនៅឡើយទេព្រោះតែមានរបួសជង្គង់ធ្ងន់ធ្ងរដោយនឹងអាចត្រឡប់មកវិញនៅឆ្នាំក្រោយកីឡាកររូបនេះមានកុងត្រានឹង AC Milan រហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2023ពាក្យចចាមអារ៉ាមមេស៊ីទំនងជាចាក់ចេញពី PSG នៅឆ្នាំក្រោយខ្សែប្រយុទ្ធឆ្នាំសញ្ជាតិអាសង់ទីនកីឡាករ Lionel Messi ទំនងជាចាក់ចេញពីក្លឹបបារាំង Paris Saint-Germain នៅឆ្នាំក្រោយនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាន The Athletic កាលពីថ្ងៃទី31ខែតុលាកន្លងទៅនេះសារព័ត៌មានដដែលបានដឹងថាក្លឹបអាមេរិករបស់អតីតកីឡាករ David Beckham គឺInter Miami មានការជឿជាក់ក្នុងការយក Messi នៅរដូវក្តៅឆ្នាំ2023 Messi បានចាក់ចេញពីក្លឹប Barcelona កាលពីរដូវក្តៅឆ្នាំ2021ហើយចុះកុងត្រារយៈពេល2ឆ្នាំជាមួយក្លឹបបារាំង PSG សារព័ត៌មាន Goal បានចុះផ្សាយថា PSG ក៏ព្យាយាមក្នុងការបន្តកុងត្រាថ្មីឲ្យ Messi ផងដែរជាមួយគ្នានេះ Barcelona ក៏នៅតែចង់បានវីរៈបុរសរបស់ខ្លួនត្រឡប់ទៅវិញWell កំពុងពិចារណាផ្លាស់ប្តូរឈ្មោះក្រោយពេលព្រឹត្តិការណ៍ World Cup 2022បញ្ចប់ក្រុមជំនួយជាតិ Well កំពុងតែពិចារណាក្នុងការផ្លាស់ប្តូរឈ្មោះក្រុមជំនួយជាតិរបស់ខ្លួនពីភាសាអង់គ្លេសថា Well ទៅជាពាក្យ Simru Anta Camry ក្រោយពីព្រឹត្តិការណ៍បាល់ទាត់ពិភពលោក World Cup នៅប្រទេសកាតាបានបញ្ចប់តាមពិតទៅ Simru ឬ Camry ជាភាសា Well សម្រាប់ហៅ Well ខ្លួនឯងនេះប្រៀបដូចទៅនឹងប្រទេសកម្ពុជាដែលមានឈ្មោះជាភាសាអង់គ្លេសថា Cambodia អញ្ចឹងនាយកប្រតិបត្តិសមាគមបាល់ទាត់ Well លោក Noel Mooney បានប្រាប់សារព័ត៌មាន BBC ថានៅក្នុងប្រទេស Well ប្រជាជន Well ភាគច្រើនចាប់ផ្ដើមប្រើប្រាស់ភាសា Well ឡើងវិញដូច្នេះហើយការប្រើប្រាស់ភាសារបស់ខ្លួនឯងសម្រាប់ហៅឈ្មោះខ្លួនឯងក៏ជាមោទនភាពមួយដែរយ៉ាងណាមិញសម្រាប់ប្រគល់អន្តរជាតិដូចជា World Cup ឆ្នាំ2022នៅប្រទេសកាតានេះ Well សម្រេចមិនទាន់ដូចឈ្មោះទេនេះបើតាមការលើកឡើងរបស់លោក Mooney នេះក៏ព្រោះតែការផ្លាស់ប្ដូរឈ្មោះនេះត្រូវការនីតិវិធីជាច្រើនដូច្នេះហើយឆ្នាំ2023អាចនឹងមានការសម្រេចច្បាស់លាស់លើរឿងនេះ Well ជាផ្នែកមួយនៃចក្រភពអង់គ្លេសចក្រភពអង់គ្លេសពេលនេះមានប្រទេស4រួមបញ្ចូលគ្នារួមមានប្រទេសអង់គ្លេស Wales, Scotland និង Ireland ខាងជើងវត្តមានរបស់សាកានៅ World Cup ស្ថិតក្នុងភាពមិនច្បាស់លាស់ដោយសាររបួសលោក Mikel Arteta អ្នកតកាទូទៅរបស់ក្រុមកំភ្លើង Tom Arsenal បាននិយាយថាលោកសង្ឃឹមថារបួសដែលកើតឡើងចំពោះ Bukayo Saka ក្នុងការទទួលជាជំនះលើក្រុម Nottingham Forest កាលពីសប្តាហ៍កន្លងទៅនឹងមិនគំរាមកំហែងដល់ការចូលរួមនៅក្នុងការប្រកួតបាល់ទាត់ពិភពលោក FIFA World Cup 2022នៅប្រទេសកាតារបស់កីឡាករអង់គ្លេសរូបនេះឡើយ Saka ត្រូវបានបង្ខំបដិសេធអំឡុងពេលទទួលបានជំនះ 5-0 របស់ Arsenal បន្ទាប់ពីបានប៉ះទង្គិចជាមួយខ្សែការពារ Renan Lodi របស់ Nottingham Forestកីឡាករវ័យ21ឆ្នាំរូបនេះដែលជាកីឡាករឆ្នើមប្រចាំឆ្នាំរបស់អង់គ្លេសត្រូវបានគេរំពឹងថានឹងជាផ្នែកមួយនៃក្រុមរបស់លោក Gareth Southgate អ្នកចាត់ការក្រុមជំនួយជាតិអង់គ្លេសសម្រាប់ព្រឹត្តិការណ៍នៅខែវិច្ឆិកាខាងមុខនេះនៅពេលត្រូវបានសួរថាតើរបួសរបស់ Saka អាចនឹងឲ្យគេអវត្តមានពី World Cup ឬយ៉ាងណាលោក Arteta បានបញ្ជាក់ថាសង្ឃឹមថាមិនអីទៅចោះចាំមើលសិនថារបួសនេះមានភាពសភាពធ្ងន់ធ្ងរកម្រិតណានៅប្រហែលថ្ងៃខាងមុខ
សោកស្ដាយផងភ្នាក់ងារបញ្ជាក់ច្បាស់ថាជំរឿនចិត្តបារាំងរុកនេះនឹងអវត្តមាននៅការប្រកួតបាល់ទាត់ពិភពលោកភ្នាក់ងាររបស់ខ្សែបម្រើផលពុកបាបានចេញមុខបញ្ជាក់ថាកីឡាករជាបារាំងរុកនេះនឹងអវត្តមាននៅក្នុងការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2022ដែលធ្វើឡើងនៅប្រទេសកាតាផ្កបាបានរងរបួសត្រង់ផ្លូវកំឡុងពេលហ្វឹកហាត់ក្រោយធ្លាប់រងរបួសម្ដងរួចហើយពេលផ្លាស់មកជាបន្ទុះមិនទាន់បានប្រមាណផងអ្នកនាងរ៉ាហ្វេឡាពីមេនតាបានបញ្ជាក់ប្រាប់ Telefoot ថាផ្កបាចង់ត្រឡប់មកវិញឲ្យលឿនបំផុតតាមដែលអាចធ្វើទៅបានប៉ុន្តែគេត្រូវមានការអត់ធ្មត់និងប្រឹងប្រែងបន្តនៅក្នុងពេលដ៏លំបាកនេះដើម្បីផ្ដល់អ្វីល្អបំផុតនៅលើទីលានសម្រាប់អ្នកគាំទ្រនិងក្រុមរបស់គេអណាល់ទទួលស្គាល់ថាលីវើពូលកំពុងមានបញ្ហាដែលត្រូវរកដំណោះស្រាយត្រិនអេលិចសាន់ដឺអណាល់បាននិយាយថាមានបញ្ហាអ្វីមួយបង្កើតឡើងចំពោះលីវើពូលបន្ទាប់ពីពួកគេបានរងបរាជ័យជាលើកទី2ជាប់ជុំគ្នានៅក្របខ័ណ្ឌព្រីមៀរលីកលីវើពូលបានចាញ់លីសយូណៃតេដ2-1ក្នុងកីឡាឋានអិនហ្វីលកាលពីសប្តាហ៍មុនបន្ទាប់ពីចាញ់ Nottingham Forest 1-0ក្រោយការប្រកួតខ្សែកាពីអេលិចសាន់ដឺអណាល់បានប្រាប់ប្រធានទំព័រផ្លូវការរបស់លីវើពូលថាហង្គរហមនៅតែមានចំណឿលើខ្លួនឯងប៉ុន្តែវាបានបង្ហាញយ៉ាងច្បាស់ថាក្រុមរបស់ពួកគេមានបញ្ហាអ្វីមួយវាមិនដូចអ្វីដែលយើងបានឃើញទេហើយយើងចង់ឲ្យវាប្រសើរឡើងឆាប់ៗនោះគឺជាអ្វីដែលយើងត្រូវគិតដើម្បីដោះស្រាយហើយត្រូវប្រកាសថាយើងដោះស្រាយដោយត្រឹមត្រូវជាពិសេសនៅសប្តាហ៍ក្រោយទៅនឹងស្ពឺដែលជាគូប្រជែងកំពូលទាំង4បរាជ័យនេះបានធ្វើឲ្យលីវើពូលឃ្លាតពីក្រុមកំពូលទាំង4ចំនួន8ពិន្ទុជាមួយនឹងការសល់ការប្រកួតមួយប្រកួតក្នុងដៃមិនពេលពួកគេទៅជួបក្រុមលេខ3 Spurs នៅសប្តាហ៍ក្រោយក្រុមរបស់លោក Jurgen Klopp បានឈ្នះ4ស្មើ4នឹងចាញ់4ក្នុងរដូវកាលនេះមាន16ពិន្ទុកាលពីរដូវកាលមុនក៏ត្រឹមរយៈពេលដូចគ្នា Liverpool មាន25ពិន្ទុហើយចាញ់តែម្ដងគត់ថាមិនខ្លះ Ronaldo បានផ្ញើសារមកកាន់ Rashford បែបនេះក្រោយគេរកបានក្របបាល់ទី100ឯ Manchester United ខ្សែបញ្ជាក្លឹប Manchester United កីឡាករ Cristiano Ronaldo បានផ្ញើសារអបអរសាទរមកកាន់កីឡាករខ្សែបញ្ជាក្លឹប Rashford បន្ទាប់ពីរកគេរកបានក្របបាល់ទី100ក្នុងអាជីពជាមួយក្រុមបីសាច់ក្រហមជាការពិតណាស់កាលពីយប់ថ្ងៃអាទិត្យកន្លងទៅនេះ Rashford រកបានមួយគ្រាប់តាមរយៈការតែបញ្ចូលទីនឹងជាក្របបាល់តែមួយគត់ក្នុងការប្រកួតជួយក្រុមយកឈ្នះទៅលើ West Ham United ក្នុងលទ្ធផល 1-0 ហើយតែពិសេសនោះវាជាក្របបាល់ទី100របស់គេក្នុងក្លឹប Manchester United Ronaldo បាននិយាយយ៉ាងខ្លីថាអបអរសាទរឃើញលេងល្អពេក Real Madrid បាញ់រ៉ាដាមកកណ្ដាលឆ្នាំ Arsenal ម្នាក់នេះយោងតាមសេចក្តីរីកាគឺក្លឹប Real Madrid នឹងដាក់សម្ណាត់ទិញយកខ្សែបញ្ជាក់ Gabriel Jesus នៅរដូវក្តៅឆ្នាំក្រោយនេះកីឡាករសញ្ជាតិប្រេស៊ីលនេះបានផ្លាស់ពី Manchester City មកកាន់ Arsenal កាលពីរដូវក្តៅកន្លងទៅនឹងកំពុងក្លាយជាតារាដ៏លេចធ្លោនៅក្នុងក្រុមសរុបមកទល់ពេលនេះ Jesus សុបបញ្ចូលទីបាន5គ្រាប់ហើយពីគីឡូកាឡូសេរីទីចង់តាក់ទងទិញជេស៊ូមួយរយៈហើយដែលចង់បានគេមកចំនួនខ្សែបញ្ជាក់ឆ្នាំការីមបេនស៊ីម៉ាលីហើយហ្វែនហ្វែនកីឡាករឆែលស៊ីរុកនេះត្រៀមផ្លាស់ទៅកាន់អេស៊ីមីឡាននៅខែមករាខាងមុខយោងតាមការចុះផ្សាយរបស់សារព័ត៌មានថូដូហ្វីឆាចេសគឺកីឡាករហាគីមស៊ីជិចត្រៀមនឹងចាកចេញពីក្លឹបតាគីឆែលស៊ីនៅខែមករាខាងមុខដោយក្រុមនឹងផ្ទេរទៅកាន់ក្លឹបអេស៊ីមីឡានស៊ីជិចបានចរចារួចជាមុនជាមួយក្រុមនៅស៊េរីអេមួយនេះដោយគេក្រុមនឹងផ្លាស់ទៅតាំងពីរដូវក្តៅឆ្នាំនេះម្ល៉េះតែត្រូវអាក់ខានវិញអេស៊ីមីឡានក្រុមនឹងខ្ចីជើងកីឡាករសញ្ជាតិម៉ារ៉ុករូបនេះនៅខែមករាជាមួយលក្ខខណ្ឌអាចនឹងផ្ដាច់បាននៅរដូវក្តៅឆ្នាំក្រោយដែលភាគីលោក Graham Potter នឹងទាមទារប្រាក់ថ្លៃផ្ទេរមិនលើសពី29លានដុល្លារអាមេរិកនោះទេរដូវកាលថ្មីនេះ Hakim Ziyech បានជាប់ជំរឿនដំបូងអ្នកដំបូងនៅការប្រកួត Premier League តែមួយប្រកួតប៉ុណ្ណោះសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា